ងៃនេះមកដល់ថ្មីទៀតហើយណាបងប្អូនទាំងអស់គ្នាសុខសប្បាយអត់ថ្ងៃនេះដែរនេះខ្ញុំបានពន្យល់នៅរូបមន្តថ្មីមួយទៀតសម្រាប់ធ្វើនៅលើស្បែកមុខរបស់យើងណាតែមុននឹងចូលក្នុងរូបមន្តថ្មីយើងហ្នឹងគឺនាងខ្ញុំសូមប្រម៉ូតអាបានរបស់ខ្លួនឯងផ្ទាល់ខ្លួនបន្តិចមែនអាបានហ្នឹងគឺជាឡេនិង scrap program របស់នាងខ្ញុំដែលនាងខ្ញុំទើបតែលីហើយណាគឺថ្មីថ្មីតែម្ដងអូខេឥឡូវនាងខ្ញុំសូមបើកឲ្យមើលតិចណាចានេះដែរគឺជាឡេនេះដែរនេះគឺជាឡេឃើញនេះឡេរបស់នាងខ្ញុំឡេលាយដោយនាងខ្ញុំផ្ទាល់ជាមួយនឹងវីតាមីន E និងឡេកូលូតារូបមន្តជាច្រើនបន្ថែមទៀតណាឡេហ្នឹងគឺចំនួនកាឡាក្លោក្នុងមួយកំប៉ុងរបស់យើងហ្នឹងកុំមើលច្រើនពេកមើលច្រើនពេកខ្លាចបងបងអូនអូនធុញតែចង់សួររូបមន្តទៀតហើយរូបមន្តនេះប្រហែលអត់បានទេរូបមន្តពិសេសផ្ទាល់ខ្លួនសម្រាប់បងប្អូនឲ្យគាត់ជៀវយកទៅណាគាត់បានកំងហើយហីមិញហ្នឹងឥឡូវយកបងបង្ហាញជូនបន្តិចសិនចាមិញហ្នឹងឡេណាឡេហ្នឹងគឺមានផ្សំរូបមន្តច្រើនណាស់ហើយជាពិសេសគឺដាក់ជាមួយនឹងក្លូតាកូឡាជែនហើយនឹងវីតាមីន E បន្ថែមទៀតផងដែរណាជាមួយនឹងឡេនេះខ្ញុំមិញហ្នឹងនេះខ្ញុំបង្ហាញអូខេឥឡូវយើងចូលដល់ scrap ឥឡូវយើងមានទឹកខ្មុំខាងនេះខ្ញុំវិញម្ដងទៅតើធ្វើហើយថ្មីថ្មីដែរណាធ្វើហើយដូចម្សិលមិញម្សិលមួយថ្ងៃចាបងប្អូនគាត់គាំទ្រច្រើនណាស់ទាំងធ្វើអស់រហូតច្រើនគីឡូហត់ណាមែននិយាយអត់ហត់ទេអូយយ៉ាតែគាត់បើកស៊ីម៉ោងដែរនេះនេះដែរនេះឃើញទេអឺ scrap ឡើយមានទឹកខ្មុំលៀងខ្ញុំណាសិតតែរបស់សុទ្ធទាំងអស់ជាមួយនឹងអឺសើសលៃហើយនឹងខូចសើចអីនិយាយទៅច្រើនណាស់បាច់រៀបរាប់ច្រើនទេនេះខ្ញុំបានបង្ហាញក្នុងវីដេអូហើយតែខ្ញុំនេះខ្ញុំមានបង្ហាញវីតាមីន E ដាក់ចូលទៅក្នុងនឹងបន្ថែមទៀតណាតែគ្រាន់តែអត់បង្ហាញជូនបងប្អូនទេនេះសម្រាប់ភ្ញៀវអូខេអាហ្នឹងចំនួនកាឡូដែរដែរណាសម្រាប់បងប្អូនណាដែលគាត់លាបលើស្បែកយកមុននៅផ្ទះឬមួយមុនចូលឆ្ពង់អីហើយបងប្អូនណាដែលគាត់មានផ្ទៃពោះឬមួយក្រោយពីសម្រាលហើយនឹងគឺគាត់អាចប្រើបានទាំងអស់ជាពិសេសក្រោយពីសម្រាលហ្នឹងគឺធ្វើឲ្យសាច់ហ្នឹងកាន់តែសខ្ចីហើយនឹងសាច់ចាំផងដែរហើយបងប្អូនណាដែលគាត់ចង់ប្រើជាធម្មតាដូចយើងខ្ញុំប្រើរាល់ថ្ងៃក៏បានដែរកាន់តែស្រស់ស្អាតថែមទៀតណាកុំភ្លេចណា scrap ប្រមៀតទឹកឃ្មុំនេះខ្ញុំអូខេឥឡូវប្រមូលតែប៉ុណ្្នឹងឯងណាកុំឲ្យខាពេលយូរហើយបើបងប្អូនណាគាត់ត្រូវការអាចតាក់ទងមកបានណាចំនួនម៉ាសេតហ្នឹងនេះដែរគឺម៉ាសេតបងប្អូនខ្លះគាត់ជៀវទៅម៉ាសេត scrap ឡេមានទឹកឃ្មុំជាមួយនឹងឡេលាបឲ្យសខ្ចីរបស់នេះខ្ញុំផងដែរឡេគ្រូតាហ្នឹងណាអូខេមួយឈុតហ្នឹងតោះឥឡូវយើងទុកមួយដライយើងចូលដល់រូបមន្តរបស់យើងវិញអូខេតោះឥឡូវយើងចូលមករូបមន្តថ្មីរបស់យើងណាគឺរូបមន្តហ្នឹងដែរគឺហៅថាម៉ាសាយឬមួយក៏ឡេលាបមុខបំបត្តិស្នាមប្រហោងស្បែកមុខគឺដោយសារបងប្អូនមួយចំនួនខ្លះដែលគាត់ព្យាបាលមុខមុនហើយប៉ុន្តែនៅលើស្បែកមុខនោះមានស្នាមប្រហោងមានស្នាមរបៀបយ៉ាងដូចខ្មោចខ្មោតណាអញ្ចឹងគាត់អាចសាកល្បងជាមួយនឹងរូបមន្តវិធីថ្មីរបស់នាងខ្ញុំនេះបានចារូបមន្តនេះដែរគឺយើងប្រើជាមួយនឹងម្សៅហើយនឹងថ្នាំប៉ែតណាគឺបងប្អូនអាចលាបទៅធ្វើឲ្យបាត់ស្នាមប្រហោងហើយនឹងធ្វើឲ្យមុខសផងដែរចានាងខ្ញុំបានចែករំលែកនេះគឺនាងខ្ញុំបានពិសោធន៍នឹងធ្វើបានរួចរាល់នឹងប្រើប្រាស់ហើយឃើញថាវាពិតជាបានស័ក្តិសិទ្ធមែនស័ក្តិសិទ្ធនឹងគឺថាបាត់ស្នាមប្រហោងនៅលើស្បែកមុខយើងណាដោយសារតែទទួលបានផលល្អហើយមិនបានបង្ហាញជូនបងប្អូនចែកចាយជូនបងប្អូនមើលហើយនឹងធ្វើតាមទាំងអស់គ្នាអូខេឥឡូវនាងខ្ញុំសូមបង្ហាញហើយនេះ
គេហៅថារបៀបជាលេអានេះមិនមែនជាម្សៅទេគឺវាឈ្មោះហៅថាគេហៅថាឆាងឈុនហ្នឹងអាហ្នឹងណានេះបងប្អូនមើលទៅនេះគ្រូកូនកំមចិនហ្នឹងគឺយើងប្រើអាហ្នឹងមួយយើងត្រូវការប្រើម្សៅហ្នឹងមួយដែរយើងបើកមកខាងក្នុងស្ពតវានេះមានដូចកែវចឹងឃើញហ៎នេះដែរនេះឃើញកំមវាអត់ចឹងយើងនាងខ្ញុំសូមប្រើជាមួយនឹងលេដូចមុខហ្នឹងណានេះយើងបើកមកនេះដែរវាមាន2ស្ពតចាវាដូចជាលេរមៀបជើងចឹងតែមិនមែនជាលេរមៀបទេណាអូខេយើងចាក់វាចូលមកនេះដែរគឺយើងប្រើជាមួយនឹងម្សៅឆាងឈុនហ្នឹងគេហៅថាឆាងឈុនយើងគៀវាស្អាតមកដាក់ចូលក្នុងកូនចានយើងណាចូលសភាកាតិចទៅកុំឲ្យវាជាប់ដៃពេកចា៎អឺនេះដោយសារតើនាងខ្ញុំបានឆែកមើលទៅក្នុងប្រអប់សារឬមួយក្នុង comment ណាបងប្អូនគាត់បានស្នើសុំថាបងសុំវិធីបំបត្តិប្រហោងលើស្បែកមុខយើងហ្នឹងឥឡូវថ្ងៃនេះដែរនាងខ្ញុំបានបង្ហាញជូនបងប្អូនឲ្យបានមើលទស្សនានឹងធ្វើតាមវិធីនឹងទាំងអស់គ្នាណាអញ្ចឹងកុំភ្លេចធ្វើទាំងអស់គ្នាហើយយើងសាកលៀបទៅអឺនាងខ្ញុំជឿជាក់ថាបងប្អូននឹងលៀបត្រូវមួយចំនួនធំគឺប្រកបជាលៀបត្រូវដោយសារតែបងប្អូនខ្លះមានស្បែកមុខខុសគ្នាអញ្ចឹងក៏រកខាក៏អាចលៀបមិនត្រូវឬមួយមិនត្រូវអីឬមួយក៏ត្រូវអីក៏អាចសាកសិនបានឬមួយអ្នកខ្លះគឺសាកដបងដបងអត់ទាន់ដឹងទេព្យាយាមឲ្យបានយូរតិចនឹងទទួលបានផលល្អណាអូខេឥឡូវជើងទី2គឺយើងនាងខ្ញុំសូមបង្ហាញជូនម្សៅមួយទៀតគេហៅម្សៅឡាវណាអ៊ីមូនហ្នឹងអ៊ីមូនក្រែមណានេះប្រអប់របស់វាអញ្ចឹងយើងយកប្រអប់វាហ្នឹងមកយើងហាយទៅវាជាជាតិម្សៅណាពីដែរនេះឃើញទេអញ្ចឹងម្សៅហ្នឹងយើងចោលវាមកហើយចាប់យើងតបវាជាមួយនឹងអាឡេឆាងឈុនយើងហ្នឹងណាចាអញ្ចឹងយើងឆ្កឹះវាមកឲ្យអស់ជាតិម្សៅហ្នឹងមកហើយយើងវាយចូលគ្នាមកសិនផ្លិចណានេះយើងវាយពីមុខនឹងចូលនេះមកសិនដោយសារតែវាជីមានជាតិម្សៅហ្នឹងយើងវាយទៅអត់មកពីដែរគឺនេះគឺយើងវាយវាយូរតិចមកដើម្បីឲ្យយើងងាយស្រួលបានចូលគ្នាអាចខ្លាយទៅជារបាយមួយណាចាគឺសំខាន់គឺកាន់ឲ្យម៉ត់ណាកាន់ឲ្យម៉ត់បានយើងរៀបនៅលើផ្ទៃមុខយើងចូលបានសាច់បានល្អហើយនាងខ្ញុំសូមបង្ហាញកោប៉ុណ្ណឹងណាតិចទៀតពេលរួចរាល់នាងខ្ញុំនឹងកោឲ្យបានម៉ត់ឥឡូវនាងខ្ញុំបង្ហាញកុំឲ្យខាតពេលណាកុំឲ្យខាតពេលវេលាដែលយើងធ្វើហ្នឹងអូខេឃើញទេវាម៉ត់បានល្អហើយបន្តមកទៀតគឺយើងត្រូវការជាមួយនឹង
cream you care ណា cream you care នេះមានជាតិគេហៅថាល្មៀតណាមានជាតិសាច់ល្មៀតហ្នឹងគឺធ្វើឲ្យយើងបបាត់ស្នាមនៅលើមុខយើងទាំងអស់ស្នាមរាល់ស្នាមពីមុនឬមួយក៏រាល់ស្នាមពីប្រហោងណាពេលដែលបាត់ទៅអញ្ចឹងយើងត្រូវការជាមួយនឹង you care cream នេះដែរ you care cream ណាអញ្ចឹងយើងឆ្កឹះវាមកយើងប្រើតែមួយមួយទៅបានហើយព្រោះថាយើងប្រើយើងរៀបមិនអស់ទេច្រើនពេកណាយើងប្រើតែមួយមួយដាក់មួយមួយទៅព្រោះសិនជាបងប្អូនឬមួយមិត្តភក្តិណាខ្លះគាត់ចង់ចែកគ្នាប្រើគាត់អាចប្រឡងតាមដែរពីពីអីចឹងណានេះដែរនេះឃើញទេស្បែកពណ៌លឿងហ្នឹងគឺយើងកិនដាក់ចូលគ្នាមកគឺយើងកិនឲ្យម៉ត់ណាដោយសារតែវាមានជាតិម្សៅហើយយើងសុំស្បែកម៉ត់បានល្អហើយសាច់ឈាបចូលបានល្អកិនឲ្យយូរជាងនាងខ្ញុំទៀតណាអ្នកខ្ញុំបង្ហាញនេះគឺកុំឲ្យខាពេលវេលាបងប្អូនគាត់អាចធ្វើតាមនាងខ្ញុំបានតែគាត់ត្រូវកិនឲ្យយូរកុំដកដៃអូខេនេះឥឡូវនាងខ្ញុំបង្ហាញហើយគឺបន្តមកទៀតគឺយើងប្រើការជាមួយនេះបាយអូណាម៉ាក់ហ្នឹងគឺបំបាត់ស្លាកស្នាមផងដែរហើយនឹងធ្វើឲ្យស្បែកមុខយើងនោះបង្រួមរន្ធយើងស្បែកមុខយើងហើយធ្វើឲ្យបាត់បង្ហោងណាបាយអូណាចង់ផ្លិចដាក់ជាមួយបាយអូណាហ្នឹងគឺយើងបើកវាមកវាមានជាតិដូចក្រែមអញ្ចឹងដូចអាទឹកវាជាទឹកអញ្ចឹងយើងច្បាច់វាចូលមកនេះឃើញអត់វាយើងច្បាច់វាចូលឲ្យអស់មកអស់ហើយបន្តមកទៀតគឺយើងត្រូវការជាមួយកុកទីយ៉ងកុកទីយ៉ងគឺបងប្អូនគាត់ធ្លាប់ស្គាល់ហើយណាកុកទីយ៉ងយើងធម្មតាណាជួយឲ្យត្រជាក់ស្បែកមុខយើងលាបពេលដែលយើងលាបទៅវាឆាប់ចូលស្បែកយើងមុខយើងរបស់យើងណាធ្វើឲ្យយើងបាត់ស្នាមប្រហោងជាពិសេសអូខេហើយប្រហែលមុខដែលយើងដាក់ចូលគ្នានឹងគឺនាងខ្ញុំសុំកោគឺយើងកោទៅសំខាន់គឺយើងកោឲ្យម៉ត់ណានេះដែរឃើញទេយើងកូរវាម៉ត់មកអូខេបន្តទៅយើងធ្វើកូរវាម៉ត់ហើយគឺយើងត្រូវការជំនួយជាមួយនឹងវីតាមីន
នេះដែរនេះគឺវីតាមីន EQ ហ្នឹងគឺជួយសម្រួលស្បែកមុខរបស់យើងមានជាតិវីតាមីនមានសំណើមណាកុំឲ្យស្បែកមុខយើងស្ងួតអញ្ចឹងយើងកាត់ហើយយើងច្របាច់យើងដាក់វីតាមីនចូលមកគ្របមកវីតាមីន EQ ហ្នឹងហើយនឹងវីតាមីន NNO ណាដែលបងប្អូនក៏ធ្លាប់ឃើញហើយយើងដាក់ NNO ហ្នឹងមកគ្របដែរមកគឺជំនួយស្បែកពួកប្រភពវីតាមីននេះគឺជំនួយដល់ស្បែកមុខរបស់យើងចាជាចុងក្រោយនេះគឺមួយទៀតគឺហៅថាវីតាមីនណាតែយើងយកវីតាមីនពណ៌លឿងនោះមានជាតិសាច់របស់គោហ៎ជាតិវាពណ៌សដូចរបស់គោអញ្ចឹងគឺយើងត្រូវការជាមួយវីតាមីនហ្នឹងយើងកុំយកប្រើពណ៌កាឈូកណាគឺប្រើពណ៌លឿងវិញម្ដងចាយើងច្របាច់ចូលមកនេះឃើញទេវាមានដូចទឹកខាប់របស់គោអញ្ចឹងវីតាមីននឹងដែរគឺយើងត្រូវការប្រើចំនួន2គ្រាប់ណាយើងដាក់2គ្រាប់មកអូខេអញ្ចឹងយើងដាក់ហើយវីតាមីន3មុខចូលគ្នាហើយគឺយើងកូរចឹងពេលដែលបងប្អូនគាត់ធ្វើឲ្យវាចូលគ្នាគឺគាត់អាចកូរយូរដើម្បីឲ្យវាជ្រាបចូលគ្នាហើយយើងលាបនៅលើស្បែកមុខយើងឆាប់ចូលបានល្អណាអូខេអញ្ចឹងបងប្អូនណាដែលគាត់មានស្នាមមុនប្រហោងក្រោយពីសល់ពីស្លាកស្នាមមុនហ្នឹងគាត់ព្យាបាលមុនហើយគាត់នៅស្នាមប្រហោងគាត់អាចប្រើវិធីរបស់នាងខ្ញុំបានបង្ហាញជូននេះបានណាគឺនេះដោយរូបមន្តតាំងពីដំបូងនោះមានម្សៅផងមានឡេផងនោះមានថ្នាំពេទ្យរបស់យើងហងនោះគឺយើងលាយចូលគ្នាហើយជាមួយនឹងវីតាមីន E ចុងក្រោយណាបងប្អូនអាចធ្វើបានអសង្ឃឹមថាបងប្អូនធ្វើទាំងហើយគឺប្រកបជារៀបត្រូវណាដោយនាងខ្ញុំបានចែកចាយអញ្ចឹងអូខេអពេលដែលយើងធ្វើហើយនោះគឺយើងលាបពេលយប់ម្សៅនោះអាចលាបពេលព្រឹកអីបានទេព្រោះវាអត់មានជាតិការពារកម្ដៅថ្ងៃទេអញ្ចឹងយើងលាបតែពេលយប់បានហើយពេលដែលយើងមួយទឹកហើយយើងសម្អាតមុខយើងហើយនោះគឺយើងយកមកលាបពេលមុខពេលយប់នោះលាបហើយគឺអព្រលឹមឡើងយើងលាងមុខជាមួយសាប៊ូឬហ្វូមលាងមុខយើងធម្មតាហើយណាយើងតេស្តសាកក្នុងរយៈពេលមួយអាទិត្យអីយើងនឹងដឹងទទួលថាលទ្ធផលថាផ្លែកណាអូខេបងប្អូនចាជាចុងក្រោយចង់ប្រាប់ថាចែកផ្លេចប្រាប់មុនហ្នឹងតាមពីដំបូងអូខេនេះចង់ប្រាប់ថាលេនាងខ្ញុំនេះគឺ scrap ប្រលាមៀនហ្នឹងគឺយើងយកទៅដុសខ្លួនសម្រាប់ឲ្យស្បែករបស់យើងភ្លឺស្អាតសខ្ចីហើយនឹងរៀបលេឆាប់ចូលណាបន្ទាប់ពីយើងដុស scrap ប្រលាមៀនទៅឃុំធម្មជាតិនាងខ្ញុំហើយគឺយើងរៀបជាមួយនឹងលេនេះទៅគឺធ្វើឲ្យស្បែករបស់យើងហ្នឹងសខ្ចីមានសំណើមបាច់បើកឲ្យមើលទៀតទេគឺនាងខ្ញុំបើកឲ្យហើយឯមុនហ្នឹងណាអញ្ចឹងអាចលាបជាមួយលេនឹងបានធ្វើឲ្យស្បែកយើងសផ្សោដូចនាងខ្ញុំអញ្ចឹងហើយប្រកបជាសថែមទៀតសខ្លាំងថែមទៀតដោយសារនាងខ្ញុំរងាយក៏លាបបណ្ដឹងដែរពេលដែលនាងខ្ញុំទៅឆ្ពងឯងគឺនាងខ្ញុំឆ្ពងជាមួយនឹងស្រាប់ប្រលេរមៀតហ្នឹងហើយមកដល់ផ្ទះយប់ឡើងនាងខ្ញុំលាបលេហ្នឹងមុនចូលគេងហើយអាចលាប24ម៉ោងបានពេលប្រាប់ពេលថ្ងៃក៏អាចលាបបានដែរណាកុំភ្លេចជាមួយនឹងលេពិសេសរបស់នាងខ្ញុំហ្នឹងបងប្អូនអ្នកសារដែលបងប្អូនគាត់គាំទ្រច្រើនហ្នឹងអញ្ចឹងថ្ងៃមិញទៅពលីហើយអញ្ចឹងដាក់ចូលកប៉ុងទៅផ្ញើជូនដល់បងប្អូនដែលគាត់បានកម្លាំងណាអូខេកុំភ្លេចណាជូនពរស្រស់ស្អាតទាំងអស់គ្នាចុងក្រោយកុំភ្លេចជាមួយនឹងស្កាប់ឡើងមាននឹងនៃនាងខ្ញុំហើយនឹងមួយទៀតនេះគឺម្សៅបាត់ស្នាមប្រហោងមុនចានាងខ្ញុំចង់បង្ហាញជូនតែប៉ុណ្ណឹងទេសង្ឃឹមថាបងប្អូននឹងស្រស់ស្អាតទាំងអស់គ្នាណាជូនពរស្រស់ស្អាតទាំងអស់គ្នាផងដែររៀបអីកាន់តែត្រូវកាន់តែស្អាតទាំងអស់គ្នាមិនថាបងបងអូនអូនផុសស្អីឬប្រភេទទី3គឺជូនពរឲ្យស្អាតទាំងអស់គ្នា
โอเคចុងក្រោយ complete ជួយ like subscribe and share channel វិស័យ clip នាងខ្ញុំផងណាអរគុណច្រើនច្រើនមានបញ្ហាចង្អល់អីអាចសួរនាងខ្ញុំបាននៅក្នុង inbox ណាសាណា ចា៎សួស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកដល់ថ្មីទៀតហើយសុខសប្បាយជាទេសង្ឃឹមថាបងប្អូននឹងសុខសប្បាយហើយនឹងរីករាយជាមួយនឹងវីដេអូមុនដែលបងប្អូនបានទស្សនានេះខ្ញុំបានបង្ហាញជូនជាច្រើនណាហើយថ្ងៃនេះដែរមានរូបមន្តមួយទៀតតកតងនឹងវិធីបំបត្តិមុននៅលើមុខណានិយាយទៅប្រហែលថ្ងៃនឹងប្រហែលវីដេអូហ្នឹងគឺវីដេអូធំធំជាប់គ្នារហូតដូចជាលេលៀបខ្លួន scrap បលៃលមៀតលេលៀបមុខឥឡូវថ្ងៃនេះដែរគឺម្សៅលៀបមុខណាម្សៅលាបមុខហ្នឹងគឺសម្រាប់បងប្អូនណាដែលគាត់មានមុនធំធំមុនខ្ទុះមុនបេនិយាយទៅឲ្យតែមុនធំធំណាឲ្យតែមុនធំធំគឺព្យាបាលទាំងអស់ហើយមុខខ្មោតមុខអីហ្នឹងណាគឺប្រើត្រូវជាមួយនឹងម្សៅនាងខ្ញុំកំពុងតែបង្ហាញនេះផងដែរចាហើយនឹងធ្វើឲ្យមុខយើងសដែរដូចថាបងប្អូនខ្លះគាត់ចោលមុខមួយរយៈទៅដូចថាគាត់អត់បានលាបម្សៅគាត់អត់មានបានថែមុខជីម៉ូតូត្រូវកម្ដៅថ្ងៃអីចឹងណាអញ្ចឹងគាត់អាចប្រើជាមួយនឹងរូបមន្តម្សៅលាបមុខនឹងខ្ញុំនេះបាននឹងខ្ញុំបានស្វែងរកដោយខ្លួនឯងសម្រាប់ចែកចាយជូនបងប្អូនណាដែលគាត់មានបញ្ហាលើផ្ទៃមុខណាដោយសារតែបងប្អូនខ្លះគាត់ recommend នឹងខ្ញុំថាចង់ឲ្យនឹងខ្ញុំបង្ហាញជូនតែមានមុខមុនធំធំមុនខ្លាំងមុនខ្ទុះមុនអីចឹងណាអាចធ្វើបានហើយដោយសារតែរូបមន្តនេះនាងខ្ញុំបានស្រាវជ្រាវឃើញដោយសារតែមានបងប្អូននាងខ្ញុំខ្លះគាត់មានបញ្ហាមុខមុនហ្នឹងគាត់ធ្វើអាហ្នឹងនាងខ្ញុំសាកធ្វើទៅឲ្យគាត់លាបអញ្ចឹងគាត់លាបត្រូវអញ្ចឹងថ្ងៃនេះយកមកបង្ហាញជូនបងប្អូនទាំងអស់គ្នាអូខេអឺហើយបងប្អូនមុនមិនដែរលាបលេហើយនឹងធ្វើអាធ្វើអីគេគេហៅធ្វើអីគេនាងខ្ញុំបង្ហាញវីដេអូក្រោយគេនេះអឺអូស្វែងក្មេងជាងវ័យ10ឆ្នាំហ្នឹងណាមិនដែរទោះបានលទ្ធផលមិនដែរបងប្អូនដឹងតែស្អាតស្អាតហើយចាអូខេឥឡូវយើងកន្លែងមើលទៅរូបមន្តនាងខ្ញុំនេះអឺរូបមន្តនេះគឺនាងខ្ញុំបានវាយម្សៅនេះចូលជាមួយគ្នាហើយដោយសារតែម្សៅនេះវាវាយយ៉ាងយូរពេកអញ្ចឹងកុំឲ្យខាតពេលវេលាច្រើននាងខ្ញុំសូមវាយទុកមុនឲ្យហើយណាវាយទុកមុនចូលដើម្បីឲ្យវាម៉ត់មុនឲ្យហើយបន្ទាប់មកទៀតនាងខ្ញុំនឹងដាក់រូបមន្តម្សៅផ្សេងទៀតហើយនឹងមកហាជួងបងប្អូនឃើញនេះដែរគឺមានប៉បគេហៅថាប៉បគុយខ្យងជាមួយមីណាគុយខ្យងណាចាំមើលខ្ញុំបង្ហាញជួងប៉បឲ្យមើលពីដែរនេះប៉បគុយខ្យងយើងហ្នឹងគឺប្រើជាមួយនឹងស្បែកមុខនិយាយគេថាស្បែកមុខធ្វើឲ្យស្បែកមុខយើងសចែងចាំងផងដែរណាអានេះនាងខ្ញុំប្រើប៉បគុយខ្យងអត់យកប៉បធម្មតាទេយកពិសេសជាងគេគឺប៉បគុយខ្យងយើងហ្នឹងហើយនឹងជាមួយនឹងមីណាគុយខ្យងយើងណារាល់ដងដែលនាងខ្ញុំបានយកទៅប្រើជាមួយម្សៅឬមួយក៏វ៉ៃឡេគឺយកមកប្រើជាមួយគ្នាគឺយើងប្រើជារបៀបជាលក្ខណៈទៅថាពិសេសហ្មងយកយកធម្មតាទេគឺយើងយកប៉បគុយខ្យងនិងមីណាគុយខ្យងណាបងប្អូនចាំណាហើយនឹងពីមុខហ្នឹងនេះនាងខ្ញុំបានវ៉ៃបញ្ចូលរួមគ្នាចូលហើយដែរសារតែវាមានជាតិសារអញ្ចឹងវាវាយរៀងយូរតិចអញ្ចឹងនឹងខ្ញុំជ្រាបពេលធ្វើឲ្យហើយមុនតើដើម្បីកុំឲ្យវីដេអូរបស់យើងនឹងវាវែងពេកខ្លាចបងប្អូនធុញហ៎ធុញនឹងខ្ញុំហ
ចានេះនាងខ្ញុំបានវាយចូលគ្នាដើម្បីវាសាច់ម៉ត់ណានិយាយទៅវាយឲ្យម៉ត់ណាបើវាយអត់ម៉ត់ចឹងអឺម្សៅហ្នឹងវាអត់លាចូលគ្នាយើងលាបមុខក៏អត់ត្រូវដែរដោយសារបងប្អូនខ្លះអូនអូនខ្លះក៏ថាបងខ្ញុំលាយមិនក៏អត់ខាត់ចូលគ្នាគឺអូនអត់វាយចូលម៉ត់ចឹងអូនឯងព្យាយាមវាយចូលឲ្យម៉ត់សិនណាចាំយើងដាក់អារូបមូលផ្សេងផ្សេងចូលគ្នាបានណានេះដែរនេះឃើញហេខ្ញុំវាយដល់ម៉ត់ដល់ស្អិតជាមួយនឹងប៉ប់គួយខ្ចងនឹងមីណាគួយខ្ចងណាចាហើយបន្តមកទៀតយើងមានរូបមន្តផ្សេងផ្សេងទៀតគឺមានខ្ញុំអត់តាន់បាក់ប្រើទេគឺអឺនៅមើលហាងជួយបងប្អូនដែលគាត់មិនតាន់បានឃើញហ្នឹងនេះដែរនេះគឺលមៀតយើងយើងលាយជាមួយម្សៅលមៀតយើងឬរដងណាយើងយកម្សៅលមៀតហ្នឹងមកប្រអប់មកដើម្បីដាក់លាយចូលគ្នាជាមួយនឹងប៉ប់គួយខ្ចងនឹងមីណាគួយខ្ចងយើងណាអូខេនេះដែរនិយាយទៅសូមចេញរូបមន្តម្សៅឲ្យច្រើនតិចហើយដោយសារតែបងប្អូនខ្លះគាត់មានបញ្ហាមុខហើយនឹងគាត់បានកម្អងពីនាងខ្ញុំអញ្ចឹងនាងខ្ញុំបានធ្វើបង្ហាញជូនគាត់មើលហើយនឹងមិនខ្ចប់ជូនបងប្អូនផងដែរណាអូខេនាងខ្ញុំសូមប្រើដៃនេះយើងដាក់ម្សៅលមៀតហ្នឹងយើងដាក់ម្សៅលមៀតហ្នឹងមកខ្លោមកដើម្បីលាយចូលគ្នាជាមួយម្សៅយើងហ្នឹងចានេះឃើញទេឥឡូវបាច់តនវាយទេណាយើងដាក់ម្ដងមួយម្ដងមួយសិនអូខេបន្ទាប់ពីអឺម្សៅលៀតហ្នឹងហើយគឺមានខ្ញុំសូមដាក់ top gel ណាហៅគេហៅថា top gel ណាអាហ្នឹងណាយើងមានខ្ញុំសូមដាក់ top gelហបចានឹងវាស្អិតស្អិតដូចម្សៅអញ្ចឹងគឺនឹងខ្ញុំតែងតែប្រាដែរជាមួយនឹងម្សៅមុនមុនអញ្ចឹងអត់ភ្លេចទេដូចក្រែមមាត់នេះនេះយើងដកវាមកវាងម្ដុំអាហ្នឹងស្អិតណាអាហ្នឹងក៏រៀងស្អិតដែរអញ្ចឹងយើងត្រូវការវាយវាសិននឹងខ្ញុំភ្លេចថាអាហ្នឹងវាស្អិតណាអញ្ចឹងយើងត្រូវវាយកិនវាចូលសិនដើម្បីឲ្យវាម៉ត់ជាមួយនឹងម្សៅហើយវាស្រួលហើយវាស្រួលកាន់ហើយព្រោះវាមានជាតិម៉ត់ស្រាប់ហើយមិនដូចជាប៉ប់ហើយនឹងមីណាឯងពីមកវាងគ្រាប់គ្រាប់ហ៎តែនេះវាគឺម៉ត់ស្រាប់ហ្មងជាងយើងគ្រាន់តែកាន់វាលាចូលគ្នាជាមួយនឹងអឺមីណាគួយខ្ចងនិងប៉ប់គួយខ្ចងហើយនឹងម្សៅរមៀតយើងកាន់វាសិនមកយើងកាន់វាម៉ត់ទៅណាសំខាន់គឺកាន់ឲ្យម៉ត់កាន់ឲ្យម៉ត់មកវាមានប្រសិទ្ធភាពលាបទៅឆាប់ចូលស្បែកមុខយើងហើយនឹងព្យាបាលស្បែកមុខយើងកុំឲ្យមានមុនគឺមុននេះគឺរូបមុននេះគឺសម្រាប់អ្នកមានមុនខ្លាំងខ្លាំងមុនធំមុនខ្ទុះមុនដំបូកមុនអីក៏ដោយឲ្យតែមុនធំធំគឺព្យាបាលឆាប់ជាថ្ងៃម្ដងបន្តិចម្ដងបន្តិចណាហើយអ្នកខ្លះដែលគាត់មានមុខរោលក៏ហោមក៏គាត់អាចលាបទៅបាត់ដែរចានេះវាស្អិតទៅចុះវាពេកបាក់តិចហើយហ្នឹងហើយយើងរៀបយើងលាយចាក់ចូលប៉ុណ្ណឹងទៅហើយយើងយកផ្សេងផ្សេងទៀតមកលាយចាក់ចូលគ្នាឥឡូវនេះខ្ញុំសុំដកអានេះកុំឲ្យបងប្អូនគាត់មើលច្រឡំចាយើងដាក់ហើយបន្តមកទៀតគឺយើងប្រើជាមួយនឹងកជាកម្មណាប្រឡាក់ដៃយើងប្រើជាមួយនឹងកជាកម្មយើងបន្ថែមកជាកម្មថែមទៀតណា
នេះតែនេះគឺតិចកម្មយើងហ្នឹងយើងចោះវាមកហើយយើងច្បាច់វាដាក់បញ្ចូលទៅយើងដាក់តិចកម្មបន្តិចបានហ្នឹងណាសំខាន់គឺរូបមន្តនេះអឺជារូបមន្តអញ្ចឹងបងប្អូនអាចខ្វះមួយណាបានហើយឬមួយក៏ថែមថយអីទៀតក៏អត់កើតដែរណាដោយសារតែបងប្អូនខ្លះគាត់មានសំណួរគាត់ធ្លាប់សួរថាបងខ្ញុំសុំដាក់នេះដាក់នោះបន្ថែមមកអត់គឺអត់បានទេអ្វីដែលហៅថារូបមន្តគឺរូបមន្តត្រូវតែមានឲ្យដូចដែលនាងខ្ញុំបានបង្ហាញអញ្ចឹងអញ្ចឹងមិនអាចខ្វះបានហើយក៏មិនអាចលើសបានដែរណាចានេះដែរនេះយើងដាក់បានទៅជាកម្មមួយហើយនឹងបន្តមកទៀតយើងត្រូវការប្រើម្សៅជូរម្សៅជូរយើងហ្នឹងយើងអត់យកអាធម្មតាគឺយើងត្រូវការល្អពកហមណាពកហមគឺវាល្អគឺវាល្អជាមួយស្បែកមុខយើងហើយវាអត់មានជាតិកាត់ខ្លាំងទេនៅលើស្បែកមុខយើងហ្នឹងគឺចាំបាច់ត្រូវទៅប្រើអញ្ចឹងទៅបងប្អូនមិនបាច់សួរថាថែអីក៏ដាក់ម្សៅជូរម្សៅអីអត់ទេបងអត់ទេណាព្រោះនេះជារឿងប្រមូលអញ្ចឹងចាំបាច់ត្រូវតែប្រើម្សៅជូរគាត់ថាយើងយកពកហមណាយើងយកម្សៅជូរហ្នឹងគឺយើងយកមួយមកអូយស្អិតទៀតបាក់មកម្សៅដដៃនេះដៃយើងប្រដាក់ម្សៅហ្នឹងអញ្ចឹងទៅពិបាកបើកម្សៅជូរហ្នឹងគឺយើងប្រើសម្រាប់ប្រអប់ពីដែរនេះបងប្អូនឃើញហ៎អានេះល្អរបស់គេពណ៌ក្រហមនឹងខ្ញុំជ្រើសរើសយកល្អតែម្ដងអត់យកឲ្យឃ្លៀវធម្មតាទេនេះដែរម្សៅជូរហ្នឹងគឺយើងយកមកប្រអប់មកហើយយើងយកលាយចូលគ្នាជាមួយនឹងម្សៅយើងណាជាមួយនឹងម្សៅយើងមុនហ្នឹងហើយយើងកូរសិនទៅកុំឲ្យវាច្រើនពេកយើងកូរវាឲ្យចូលសពចូលគ្នាសិនណាយើងកូរវាមកចូលកូរវាឲ្យម៉ត់នេះនាងខ្ញុំបានបង្ហាញធូរហ្នឹងណាបងប្អូនណាដែលគាត់មានពេលច្រើនគាត់អាចកូរបានយូរជាងនាងខ្ញុំទៀតក៏កាន់តែល្អដែរតែបន្ទាប់ពីថតវីដេអូហើយនឹងអង្គុយកូរទៀតហើយមិនមែនថាអត់កូរទេណានេះគាត់បង្ហាញជូនបងប្អូនមើលកុំឲ្យឡែកចំណាយពេលអង្គុយកូរហ្នឹងវាយូរវីដេអូថែមទៀតខ្លាចអ្នកខ្លះគេធុញអញ្ចឹងណាបង្ហាញឲ្យមើលហើយគេថាធុញឲ្យវែងទៀតឥឡូវហ្នឹងអីដែលសារតអត់ចង់ខាវីដេអូអញ្ចឹងធ្វើតាមតារាទៅអូខេហើយតមកទៀតគឺយើងដាក់ជាមួយនឹងមីនេវីតាមីន A ដែលបំភ្លេចមិនបានរាល់ពេលរាល់វីដេអូគឺបំភ្លេចមិនបានទាំងមិនសៅលៀកមុខលែលៀកមុខគឺលែលៀកខ្លួនដឹងអីអត់បងប្អូនដឹងទេនេះខប់តឹបគ្រាប់ទឹក NNO 2គ្រាប់ណាយើងដាក់2គ្រាប់ជាមួយនឹងម្សៅយើងណាយើងកាត់ដាក់2គ្រាប់ទៅដើម្បីវាមានជាតិវីតាមីននៅលើស្បែកមុខយើងចា NNO យើងប្រើ2គ្រាប់ហើយនឹងបន្តមកទៀតនេះដែរនេះវីតាមីន E យើងហ្នឹងយើងយកវា2គ្រាប់ដែរមកយើងដាក់2គ្រាប់ដែរហ្នឹងណាវីតាមីន E ឥឡូវខ្ញុំទិញមកកំប៉ុងហ្មងបាច់
ទិញគ្រាប់អីមកច្រើននេះព្រោះត្រូវការបង្ហាញជូនបងប្អូនច្រើនចឹងកុំឲ្យខ្វះយើងដាក់វីតាមីន E ឈូកហ្នឹងយើងដាក់2គ្រាប់មកចាវីតាមីន E គឺ2គ្រាប់វីតាមីន E NNO និងវីតាមីន E ឈូកណានេះដែរនេះយើងបានហើយចឹងទៅយើងកូរវាសិនយើងកូរវាមួយដំណាក់កាលសិនណាដើម្បីវាជ្រាបចូលគ្នាមួយវីតាមីន E សិនកុំតាន់អាទុកទាំងអស់កូរខ្លាចវាអត់ជ្រាបចូលគ្នាសោះទេចាយើងកូរវាសព្វហើយអូយដាក់ដៃនេះយើងកូរវាសព្វហើយនេះរៀងស្អិតប្រឡាក់ចានតិចណាអធិស្ឋានផងដែរបងប្អូនតែសំខាន់គឺបងប្អូនបានបង្ហាញជូនបងប្អូនឲ្យបានច្បាស់មើលនេះណានេះចាហើយបន្តមកទៀតគឺយើងប្រើជាមួយនឹងនេះវីតាមីនវាគេហៅថាវីតាមីន C វីតាមីន C ឡារ៉ូស្កូពីនជាមួយនឹងទឹកវីតាមីន C ឡារ៉ូស្កូពីនហើយនឹងទឹកវីតាមីន B វីតាមីន B ហ្នឹងហៅ B ឌូទឹកពណ៌ក្រហមយើងហ្នឹងគឺយើងត្រូវការប្រើ2ហ្នឹងបន្ថែមទៀតណាចុងក្រោយណាយើងចាក់វាចូលទៅចាក់វាចូលជាមួយនឹងម្សៅយើងណាចាអាហ្នឹងវាជំនួយស្បែកសម្បីតអ្នកខ្លះក៏គេយកអាហ្នឹងយកទៅចាក់ក្នុងស្បែកដែរដើម្បីសាច់ចាំសាច់ស្អាតហ៎ប៉ុន្តែសម្រាប់អ្នកខ្ញុំគឺយកមកលាយជាមួយម្សៅនឹងឡេវិញណាអូខេឃើញទេឡើងពណ៌ពេញស្អាតហ្នឹងណាចាបន្ទាប់ពីហ្នឹងហើយគឺយើងត្រូវការកូរវាកូរវាឲ្យសព្វណាកូរវាឲ្យសព្វមិនទឹកហ្នឹងវាជ្រាបចូលម្សៅដោយសារតែបងប្អូនខ្លះក៏ថាគាត់កូរឲ្យមកក៏បតិបតាគឺគាត់កូរអត់សព្វអញ្ចឹងកោវាសពណាកោវាសពដូចនាងខ្ញុំអញ្ចឹងកោវាសពហើយឃើញទេដល់យើងកោវាសពហើយគឺវាចូលជ្រាបចូលក្នុងម្សៅអស់ហើយហើយយើងលាបទៅយើងទទួលបានស្បែកមុខស្អាតហើយឡើយមានមុនធ្វើឲ្យមុខយើងសថែមទៀតណាគឺសម្រាប់មុនធំធំមុនបោកមុនខ្ទប់មុនអីហ្នឹងនិយាយទៅលាបត្រូវហើយបងប្អូនឲ្យគាត់សម្បោមុនសម្បោអីណាលាបត្រូវហើយយើងកូរវាសព្វចឹងមកដើម្បីឲ្យជាតិថ្នាំហ្នឹងចូលអស់ជាមួយនឹងជាតិម្សៅយើងហ្នឹងសម្រាប់វីដេអូផងដែរនាងខ្ញុំសូមបញ្ជាក់ថានាងខ្ញុំនឹងមានបង្ចេញរហូតថ្មីថ្មីហើយវីដេអូនេះទៀតទៀតបន្តទៀតមានរូបមុនថ្មីវាទៀតពិតជាអស្ចារ្យហ្មងរូបមុនបន្តពីវីដេអូម្សៅនឹងធានាថាបងប្អូនស្រីស្រីជាពិសេសសុភមនារីដឹងតែគាត់ចង់បានហើយព្រោះគាត់អាសារីកមែននាងខ្ញុំថាសូមឲ្យមានរូបមន្តហ្នឹងអញ្ចឹងនាងខ្ញុំបានស្វែងរកបានហើយប៉ុន្តែនាងខ្ញុំចង់បង្ហាញជូនផ្សាយមុនណាបន្ទាប់ពីផ្សាយហើយនឹងបង្ហាញជូនវីដេអូដែលបងប្អូនលីលីគាត់ចាប់អារម្មណ៍ច្រើនអញ្ចឹងចាំតាមតាមទស្សនាទាំងអស់គ្នាអូខេឥឡូវមើលផ្សាយសិនមើលដើម្បីឲ្យស្អាតសិនពេលអ៊ំទូកអូខេប៉ណ្ណឹងកោប៉ណ្ណឹងហើយណា
និយាយទៅម្សៅមានតែប៉ុណ្្នឹងទេបងប្អូនគឺបំបត្តិមុនបំបត្តិមុនខ្ទុះមុនធំធំមុនដបោកមុនបេមុនមីនអីណាគឺបាត់ទាំងអស់ហើយធ្វើឲ្យមុខយើងសផងដែរហើយនាងខ្ញុំបន្ទាប់ពីនាងខ្ញុំបាត់គ្រីបហ្នឹងទៅគឺនាងខ្ញុំព្យាយាមកោវាទៀតដើម្បីវាម៉ត់ឥឡូវវាអត់តន់ម៉ត់ទេគ្រាន់តែបង្ហាញជូនបងប្អូនមើលហើយនាងខ្ញុំដូចនាងខ្ញុំនិយាយត្រាយត្រាយអញ្ចឹងគឺសំខាន់កោឲ្យម៉ត់ណាកុំភ្លេចកោម៉ត់អូខេហើយអត់មានអីទៀតទេគឺចុងក្រោយគឺមានតែប្រែប្រាំបងប្អូនសំណងបងសំណងពោបងប្អូនគឺ like and share subscribe channel Mitchell Clip នាងខ្ញុំផងណាចាហើយមួយទៀតភ្លេចប្រាប់គឺព្រើនេះគឺព្រើតែពេលយកទៅណាពេលដែលយើងមុជទឹកហើយយើងរៀបចូលគេយើងសម្អាតផ្ទៃមុខយើងគឺយើងយកមកប្រើគឺអត់ព្រើពេលថ្ងៃពេលល្ងាចអីគឺអត់បានទេគឺយើងព្រើតែពេលយកគឺពេលយកហ្នឹងគឺជាតិគេហៅជាតិមេរោគយើងកម្ចាត់បានលឿនវាឆាប់ចូលស្បែកមុខយើងផងដែរណានឹងខ្ញុំបានបញ្ជាក់ហើយគឺលាបពេលយកណាអូខេចាអញ្ចឹងអស់ហើយណាមានតែប៉ុណ្្នឹងឯងចាំយើងរងចាំមើលទស្សនាវីដេអូនិកវីដេអូម្ដងទៀតគឺសំខាន់សម្រាប់បងប្អូនសុភមនារីមែនតើនឹងខ្ញុំធ្លាប់បញ្ជាក់អញ្ចឹងមិនហ្នឹងចាអូខេអញ្ចឹងអស់ហើយណាធ្វើតាមនឹងខ្ញុំហើយនឹងបានស្អាតស្អាតទាំងអស់គ្នាអូខេកុំភ្លេចជួយ subscribe like and share channel YouTube នឹងខ្ញុំផងណា Mitchell Clip តែងតែនាំបងប្អូនទាំងអស់គ្នាស្អាតស្អាតទាំងអស់គ្នាផងដែរអូខេអញ្ចឹងចុងក្រោយជូនពរឲ្យសុខសាន្តទាំងអស់គ្នាបាយបាយ